ភ្លៀងមកទៀតហើយភ្លៀងមកទៀតហើយលិចស្រូវចិត្តអស់ហើយផ្ទះជួសជុលមិនទាន់ហើយហើយភ្លៀងកំពុងតែមេឃរត់តែភ្លៀងស្រូវដួលអស់ហើយស្រូវតែជាកំហុងអ្នកណាជាកំហុងធម្មជាតិឬក៏ជាកំហុងស្រូវដួលព្រោះបានផលអត់មើលទៅបាទមើលស្រូវឆាត់ទុំហើយវាត្រូវដែលដួល ដួលអញ្ចឹងបាក់ត្រួតស្រូវនេះថាវាស្កកដោយសារតែវាទីច្រើនពេកមើលទៅបាទនេះគឺជាស្រូវនៅក្បែរផ្ទះខ្ញុំតែមិនមែនស្រូវខ្ញុំទេបាទស្រូវការរំដួលស្រូវស្រាលើធ្វើទឹកហូបបានតែធ្វើទឹកលក់គឺពិបាកតិចហើយបាទពិបាកត្រង់ថាពេលដែលយើង ប្រមូលផលតម្លៃវាអត់ដូចអ្វីដែលយើងចង់បានណាបាទសូមនិយាយតែប៉ុណ្ណឹងបាទបាទទេសភាពវាស្រែវាស្រូវ